អត់មានអីចម្លែកទេអ្នកទាំងអស់គ្នាសម្រាប់ខ្ញុំដែលខ្ញុំរវល់នៅដើមខែហ្នឹងអ្នកទាំងអស់គ្នានិយាយរួមជារៀងរាល់ខែហ្នឹងថ្ងៃ1ថ្ងៃ2ថ្ងៃ3ថ្ងៃ4ថ្ងៃ5ដើមខែហ្នឹងគឺរវល់ជាប់តែម្ដងដោយសារខ្ញុំជាអ្នកលក់ account ហើយថ្ងៃ1ថ្ងៃ2ហ្នឹងគឺវាពេញ login វិញហើយអ្នកទាំងអស់គ្នាអញ្ចឹងទៅ account ដែលខ្ញុំកាត់មកអស់ log ពីភ្ញៀវហ្នឹងក៏ចាប់ផ្ដើមមាន login វិញហើយ account ភ្ញៀវដែលអស់ log ហ្នឹងក៏គាត់ចាប់ផ្ដើមយកមកលក់បុកលក់ថ្ងៃ1ថ្ងៃ2ថ្ងៃ3ហ្នឹងតែម្ដងនិយាយរួមគឺថ្ងៃ1ថ្ងៃ2ថ្ងៃ3ហ្នឹងខ្ញុំរកតែពេលដកឃ្លាញ៉ាំបាយគឺអត់មានទេអ្នកទាំងអស់គ្នាប៉ុន្តែរាល់ខែអ្នកទាំងអស់គ្នា account ដែលខ្ញុំលក់ចេញទោះច្រើនមិនក៏ដោយ account ដែលខ្ញុំលក់ចេញក្នុងមួយថ្ងៃច្រើនបំផុតគឺចំនួន24ទៅ25 account ទេប៉ុន្តែខែនេះអ្នកទាំងអស់គ្នារយៈពេលតែមួយថ្ងៃទេគឺខ្ញុំលក់ចេញរហូតដល់31 account អ្នកទាំងអស់គ្នាហើយ31 account ហ្នឹងគឺខ្ញុំរាប់បញ្ចូលតែ account ដែលខ្ញុំផុសនៅក្នុង page ទេគឺខ្ញុំអត់បានរាប់បញ្ចូល account ដែល Candy គាត់ផុសលក់នៅក្នុង Telegram ទេអញ្ចឹងសន្ទុះនៃការគ្រប់គ្រងពីអតិថិជនរបស់យើងគឺកើនឡើងច្រើនមែនទែនហើយខ្ញុំក៏អត់រំពឹងថាខ្ញុំនឹងលក់បានច្រើនដល់ថ្នាក់នឹងដែរអ្នកទាំងអស់គ្នាខ្ញុំគិតថាអាចខ្ទង់20 15 20ជាង20អីដូចរាល់ខែអញ្ចឹងទៅប៉ុន្តែខែនេះគឺហក់ខ្ពស់ខ្លាំងមែនទែនរយៈពេល3ថ្ងៃហ្នឹងគឺខ្ញុំបាន clear account ចេញច្រើនមែនទែនអ្នកទាំងអស់គ្នាដោយសារខ្ញុំអត់ចង់ឲ្យវានៅកាំង stock ទេអញ្ចឹងទៅ clear អាចាស់ចាស់ចោលទៅយើងបានទិញអាថ្មីពីភ្ញៀវចូលហើយ3ថ្ងៃហ្នឹងគឺខ្ញុំលក់ចេញចូល40ទៅ50 account ជាងហើយប៉ុន្តែ stock ដែលនៅសល់គឺនៅសល់រហូតដល់42 account ទៀតអ្នកទាំងអស់គ្នាអូច្រើនខ្លាំងមែនទែនហើយ account ដែលនៅសល់ហ្នឹងគឺមិនមែន stock ចាស់ទាំងអស់ទេអ្នកទាំងអស់គ្នាគឺថ្ងៃ1ថ្ងៃ2ហ្នឹងក៏មានភ្ញៀវខ្លះគាត់យក account មកលក់ផងដែរចឹងខ្ញុំ clear 3ថ្ងៃហ្នឹងចូល40ទៅ50 account ហ្នឹងគ្រាន់តែបងប្អូនគាត់យកមកលក់ថែមហ្នឹងចូល10ទៅ20 account ថែមបាត់ទៅហើយចឹងយើង clear ចេញអាចាស់ខ្លះអាថ្មីក៏ចូលមកខ្លះ account យើងឥឡូវគឺសល់ច្រើនមែនតើចឹងបងប្អូនដែលគាត់ទិញអត់តន់គេទេបងប្អូនកុំបារម្ភ account គឺនៅសល់ច្រើនខ្លាំងមែនតែនរងចាំតែម្ចាស់ថ្មីទេហើយចំពោះបងប្អូនដែលគាត់មានតម្រូវការចង់លក់ account ហើយបងប្អូនបាច់បារម្ភថាអូគីឡូ stock ច្រើនអីចឹងខ្ញុំអត់ទិញ account ចូលគឺខ្ញុំនៅទទួលទិញរាល់ថ្ងៃអ្នកទាំងអស់គ្នាឲ្យតែត្រូវថ្លៃទោះ stock ប្រហែល account ក៏ខ្ញុំទិញចូលដែរអ្នកទាំងអស់គ្នាមិនបាច់ភ័យថាអូខ្ញុំ stock ច្រើនខ្ញុំអត់ទិញចូលអីទេឲ្យតែត្រូវថ្លៃគ្នាគឺខ្ញុំទិញចូលទាំងអស់តែម្ដងហើយខ្ញុំក៏សូមអរគុណទៅដល់បងប្អូនដែលតែងតែគាំទ្រ page About Football តាំងពីដើមមកផងដែរទាំងអ្នកលក់ទាំងអ្នកទិញទាំងអ្នក share ទាំងអ្នក react ទាំងអ្នក comment ក្តីអរគុណច្រើនខ្លាំងមែនទែនអ្នកទាំងអស់គ្នាចឹងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានៅតែបន្តគាំទ្រមកកាន់ page About Football យើងជារៀងរហូតអរគុណច្រើនអ្នកទាំងអស់គ្នាbye bye.